កីឡាបាល់ទាត់ពិភពលោកបាទ FIFA បាទបានដាក់បំរាមបាទលើប្រធានសហព័ន្ធកីឡាបាល់ទាត់ FIFA អាហ្វ្រិក5ឆ្នាំបាទគឺលោកអាម៉ាត់រួមទាំងពិន័យជាប្រាក់ដល់ទៅ200,000ដុល្លារផ្សេងទៀតបាទដោយសារតែលោកអាម៉ាត់បានបំពានក្រមសីលធម៌ជាច្រើនករណីបាទលោកអាម៉ាត់វ័យ60ឆ្នាំបាទដែលមានតួនាទីជាអនុប្រធាន FIFA ផងដែរនោះត្រូវបានរកឃើញថាបានបំពានក្រមសីលធម៌ទាក់ទងទៅនឹងដូចជាភាពស្មោះត្រង់ចំពោះកាតព្វកិច្ចបាទការជួលនិងការទទួលអំណោយបាទការរំលោភតួនាទីហើយនឹងវិធានការធនបាទគឺការយកមូលនិធិរបស់សហព័ន្ធនឹងដើម្បីទៅបម្រើជាប្រយោជន៍ផ្ទាល់ខ្លួនបាទចន្លោះពីឆ្នាំ2017ដល់2019បាទលោកអាម៉ាត់នឹងត្រូវបានជាប់ឆ្នោតបាទជាប្រធានសហព័ន្ធកីឡាបាល់ទាត់ជាតិអាហ្វ្រិកបាទ CAF បាទតាំងតែពីឆ្នាំ2017មកសម្រាប់លោកអាម៉ាត់បាទលោកកន្លងមកនេះតែងតែបដិសេធថាលោកមិនដែលបានប្រព្រឹត្តខុសអ្វីទេបាទចំពោះទណ្ឌកម្មខាងលើនេះបាទលោកអាម៉ាត់អាចបាទប្តឹងជំទាស់ទៅតុលាការមជ្ឈត្តកម្មកីឡាបាទ CAS បាន